តែមិនមែនកាន់ដូចពុទ្ធសាសនាយើងសពថ្ងៃទេគឺពុទ្ធសាសនាមហាយានជឿខុសពីយើងយើងរាល់ថ្ងៃពុទ្ធសមណគោតមលោកបរិនិព្វានត្រាស់ដឹងហើយបរិនិព្វានប៉ុន្តែមហាយានរាល់ថ្ងៃមានចិនជប៉ុនកូរ៉េវៀតណាមដែលកាន់ពុទ្ធគេអត់បរិនិព្វានទេក្រោយពីត្រាស់ដឹងពុទ្ធនោះទៅគង់នៅឋានសួគ៌ចាំជួយសត្វលោកមកហើយឋានសួគ៌នោះឈ្មោះសុខាវតីនៅទិសខាងលិចពនាមពុទ្ធនោះក៏មិនមែនសមណគោតមដូចយើងដែរពនាមអមិតភៈបងមកបងធ្លាប់មើលរឿងចិនពុទ្ធនោះគឺព្រះយូឡាយហ្នឹងឯងធ្លាប់មើលរឿងអ៊ូខុងបាទហើយដល់ពេលព្រះនេះយើងហៅថាព្រះអវាលោកេទេសវរៈឬក៏ខ្មែរយើងហៅខ្លីថាលោកកេសូលោកកេសូហ្នឹងបើត្រូវជាមួយនឹងព្រះរបស់ចិនគឺប្រម៉ែគង់ស៊ីមមានតួនាទីមួយជួយស្រោចស្រង់សត្វលោកសត្វលោកណាមានទុក្ខគឺមានប្រម៉ែគង់ស្អៀមហ្នឹងហើយបើនៅខ្មែរយើងហៅថាលោកកេសូដល់ពេលព្រះពោធិសត្វមួយទៀតពនាមថាប្រាជ្ញាបារមីមានតួនាទីក្នុងការបង្រៀនធម៌បាទតំណាងឲ្យបញ្ញាសិលសមាធិបញ្ញា